ចំពោះការសង្ស័យមួយរយៈធំថាលោកតនកំពុងតាក់ទងជាមួយកញ្ញាសែនពេលនេះនាងចេញមុខទំលាយហើយកន្លងមកមហាជនច្រើនណាស់ដែលទន្ទឹងរង់ចាំចង់ឃើញលោកតនមានគូស្នេហ៍ថ្មីដោយហេតុថាអតីតគូស្នេហ៍របស់លោកគឺកញ្ញាតៅណាតផនក៏កំពុងតែមានស្នេហ៍ថ្មីដែរហើយក្រោយពីបែកគ្នាជាមួយលោក យ៉ាងណាមិញសម្រាប់លោកតនក្រោយបែកបាក់ជាមួយកញ្ញាតៅណាតផនមកកំឡោះសង្ហារូបនេះគឺហាក់មិនទាន់លេចលឺអំពីទំនាក់ទំនងស្នេហាថ្មីនៅឡើយទេហើយគេក៏កត់សម្គាល់ឃើញថាលោកតនគឺនៅតែរឹងមាំដូចដើមថ្មីត្បិតតែលោកបែកពីចំណងស្នេហាដោយយូរអង្វែងជាមួយតារាស្រីតៅណាតផនក៏ដោយ ដែលឡាយការពីពេលថ្មីថ្មីនេះមហាជនអ្នកគាំទ្រកំពុងតែផ្ទុះការសង្ស័យយ៉ាងខ្លាំងទៅលើលោកតនថាលោកកំពុងតែចាប់ផ្ដើមស្នេហ៍ជាថ្មីជាមួយនារីម្នាក់ដែលមានឈ្មោះថាសែនមេជការបន្ទាប់ពីឃើញអ្នកតាំងពីបានបណ្ដាលគ្នាយ៉ាងស្អិតល្មួតទៅញ៉ាំអាហាររួមតុជាមួយគ្នានៅហាងមួយកន្លែងបន្ទាប់ពីមានការដាក់ជាចម្ងល់យ៉ាងច្រើនពីសំណាក់មហាជនអស់មួយរយៈពេលធំមក នៅក្នុងនោះកាលពីថ្ងៃទី24ខែមិនិនាឆ្នាំ2006មួយម្សិលមិញនេះគេក៏ឃើញកញ្ញាសែនមិជ្ជការបានចេញមកបកស្រាយយ៉ាងច្បាស់ថានាងជាមួយនឹងលោកតនគឺគ្រាន់តែជាមិត្តរួមការងារជាមួយគ្នាប៉ុណ្ណោះមិនមានអ្វីលើសពីនេះឡើយហើយសម្រាប់នាងក៏ស្គាល់លោកតនយូរមកហើយក៏ព្រោះតែធ្វើការកន្លែងតែមួយជាមួយគ្នា រីឯរូបដែលនាងបានបង្ហោះនោះគឺគ្រាន់តែបង្ហោះលេងធម្មតាតែមិននឹកស្មានថាធ្វើឲ្យបងប្អូនយល់ច្រឡំបែបនេះនាងពិតជាសុំអភ័យទោសផងទន្ទឹមនឹងនោះកញ្ញាសែនក៏បានបន្ថែមទៀតថានាងនិងតនគឺប្រៀបដូចជាបងប្អូនល្អមិត្តភក្តិល្អហើយនាងក៏សប្បាយចិត្តដែលបានរួមការងារជាមួយតនព្រោះថាតនគឺជាមនុស្សម្នាក់ដែលចាស់ទុំគួរឲ្យគោរពមិនត្រឹមតែប៉ុណ្ណោះតនគឺជាមនុស្សម្នាក់ដែលរួសរាយរាក់ទាក់និងគួរឲ្យស្រឡាញ់ខ្លាំង
ី 1 នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្និបាតក៏ដូចជាទេសនាព័ត៌មានទី 2 ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី 2 ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី 2 នេះវិញគឺតាក់ទងទៅនឹង កញ្ញាប្រាងនិងលោកតុងធ្លាប់បែកគ្នាពីឆ្នាំតែពេលវិលជួបគ្នាវិញស្រឡាញ់គ្នាលើដើមណានាណាក៏សរសើរនិងលួចច្រណែនស្នេហារវាងតារាសម្ដែងស្រីថៃដ៏ល្បីឈ្មោះគឺកញ្ញាប្រាងកានរុននិងលោកតុងដែរក៏ព្រោះតែភាពអែមល្ហែមដែលអ្នកទាំងពីរតែងតែបង្ហាញក៏ប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែដឹងទេពីបេកក្រោនស្នេហារបស់អ្នកទាំងពីរ ស្ថិតនៅក្នុងបទសម្ភាសន៍មួយកាលពីពេលថ្មីៗនេះកញ្ញាប្រាងកានរុនបាននិយាយថានាងនិងលោកតុងគឺធ្លាប់បានបែកគ្នាដល់ទៅពីឆ្នាំឯណោះទម្រាំនិស្ស័យបណ្ដាចិត្តឲ្យពួកគេវិលមកជួបជុំគ្នាវិញមុនឈានដល់សាច់រឿងស៊ីជម្រៅក្រុមការងារ Thai Rap បានសួរថាតើពីមុនប្រាងធ្លាប់មានសង្សារទេកញ្ញាប្រាងកានរុនបានឆ្លើយថាដោយគោរពតាមសំណុំពររបស់អ្នកម្ដាយថាកុំទាន់មានសង្សារនៅពេលរៀន ទៅពេលដែលនាងបញ្ចប់ការសិក្សានៅមហាវិទ្យាល័យនាងក៏មានគូស្នេហ៍នឹងគេនោះគឺលោកតុងនេះឯងទំនាក់ទំនងនេះបន្តជាមួយគ្នារយៈពេល 4 ឆ្នាំហើយពេលនោះជីវិតពួកគេពោពេញទៅដោយសេចក្តីសុខម្យ៉ាងនេះគឺជាស្នេហ៍គ្រាដំបូងដូចនេះវាមានន័យខ្លាំងណាស់ក៏ប៉ុន្តែដោយសារតែអ្នកទាំងពីររស់នៅពិភពដែលមានការយកឃើញផ្សេងគ្នាទើបត្រូវចែកផ្លូវគ្នាសិន កញ្ញាប្រាងកានរុនបាននិយាយថានាងបែកពីលោកតុងដោយសារតែពេលនោះនាងមិនទាន់មានអ្វីនៅក្នុងជីវិតមិនមែនដោយសារតែមានជន់ទី3ជ្រៀតជ្រែកនោះទេក៏ប៉ុន្តែក៏ព្រោះតែនាងមានក្តីសុបិនច្រើនដែលចង់សម្រេចហើយចង់ធ្វើអ្វីដែលចង់ធ្វើឲ្យជោគជ័យសិនទើបជ្រើសយកផ្លូវបែកសិនរយៈពេល3ខែពីឆ្នាំនោះពួកគេមិនបាននិយាយរកគ្នាសូម្បីតែមួយម៉ាត់បើទោះបីជាឃ្លាតគ្នាក្នុងន័យល្អ មិនខឹងគ្នានឹងគ្មានរឿងអ្វីបង្កចំនួនក៏ដោយតាមពិតក្រោយពីនោះសម័យខ្លួនទាំងសងខាងចាត់ទុកគ្នាជាមិត្តភក្តិល្អបើមានរឿងអ្វីគឺអាចជួយគ្នាបានក៏ប៉ុន្តែនៅពេលដែលអត់និយាយគ្នាបែបនេះវាបង្កើតជាការអៀនខ្មាស់រៀងៗខ្លួនរហូតមិនដឹងធ្វើយ៉ាងណានិងមិនហ៊ានសម្បីតែឆាតរកគ្នាកន្លងផុតទៅមួយរយៈការងារនឹងអ្វីៗដែលពួកគេចង់ធ្វើក៏បានសម្រេចជាបន្តបន្ទាប់ហើយពេលនោះក៏ស្រាប់តែនាងលើកយកចំណុចខ្លះមកពិច
Vậy để cô ấy phía phá áo, bê nụ cư lục tông cùng phong tại bùa chìa bà xong. Đôi chân này, chạm đó bê sắc ruột hai niên có sống tờ án mô tình niên có sọ phá bôn chìa mùi nâng lục tông. Bọn tọa mốc của kê có chạp đám nữ dây khí lên, hai cái nhà prang cà nà rôn có bàn luôn một tháng. Vì dù hai đây, đại dương một thuê chìa mật lọ nâng khí nìa. Phía phía nụ lục tông có bàn tọa thà, chạm mùi plet, tọa từ nhà bài chìa mùi khí nìa. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Cho đó chúm nội nì kì nhà prang kà nà rôn bà nì dây thà rương ấy bần to chì mùi khí nè vânh mần bàn gặp rùa tài niêng nâng lục tông mần bàn chlua bài khí nè nà niêng kruan tài mần nì dây rô khí nè tài bần nô nẹp xeng ác nâng miệt đai cù riêng riêng khluôn bào sát nâng khnông gà lạ tì xạ bài bà nì gặp rùa tài phụ kê sọp khí nè miên rương chlua khí nè khlăng bần đà là ai bài mần đôi kì nhà prang kà nà rôn nâng lục tông nụ tê. Một đọc về bác chấp bọn nít xài hà rộp bọc kê tăng phí cư miền ảy dụ cả đọc chân năm hơi sở rộp tiền phí chân năm đại bàn bài khí nìa. Có vấn tay phụ kê nơi tài phát đo đầy xa lành ở khí nìa càng tài khăn. Đói xa tài phía kê tăng xong kháng cư dô phí khí nìa mình dô tài phí chật khuôn ánh. Nâng phí yếm dô có đôi chi ọt áo nơi khí nìa cổ bền. Sự rạp này quan trọng có sân khâm thà thằng ngày chê mình cô rộp bọc khu xài đô xa xong mỗi จากปงไม้บงปอนแต่อักเนียจากสำหรับปรมีนตีปีได้แต่ตองแต่หนังสมัยฮาระเวียงดาราสมบัติใส่ไทยดมีประจวบไรเพียบคือกัญญาปรางกันรุ่นนังลูกตองเนื้อเป็นที่ได้คือบานเชียนดาวตีบินจับตายปนในหายนิคยมส่งบงไว้รำปงไม้บงปอนแต่อักเนียเติร์ตามดาราสันดับก็โดยเชียแต่สนาปรมีนตีใบเชียบรรทัดเตี้ย จะส่งสวัสดิ์กรมการปรมีนตีใบเชียบรรทัดเตี้ย จากสำหรับปรมีติใบนิเวงคือแต่ตองตะนึงปัจเจกุมรูลอโลกชายวิริยศสมรัยทเวรุงนี่จูนเตอร์สลับปะกอกขมายได้บัดบองประจำโนลในสมัยโควิดจิกาปัตนาในขนงกะละแต่สะประเทศจีดกุมปงตายรองกาวีประแฮปิการิกเรียดานในจุงือโควิดดับประบุนกันแต่คลั่งปีมุทไงแต่มุทไงรอการเงียสดแต่เตาปุญเยเปลนังแอสเตอร์ตายแตงอ้อได้จะหายทเวอร์ไอกรมรุงมวยจำนวนทม ត្រូវបាត់បង់ប្រាក់ចំណូលក្នុងការចិញ្ចឹមគ្រួសារតែទន្ទឹមនឹងនេះប្រសិនបើយើងក្រឡេកទៅមើលនៅក្នុងវិស័យសិល្បៈវិញយើងក៏ដឹងយ៉ាងច្បាស់ថាមិនមែនគ្រប់សិល្បករសិល្បការនីខ្មែរគ្រប់រូបសុទ្ធតែមានជីវភាពធូរធារឡើយមិនតែប៉ុណ្ណោះខណៈដែលការងារត្រូវផ្អាកបាត់បង់ប្រាក់ចំណូលថែមទៀតនោះជីវិតរបស់ពួកគាត់ប្រកបជាជួបបញ្ហាជាក់ជាមិនខាន ដោយសំឡឹងឃើញបែបនេះហើយទើបតារាចម្រៀងខ្មែរលោកឆាយវរៈយុទ្ធនិងគ្រួសារបានសម្រេចផ្ដល់ការឧបត្ថម្ភជាអង្គពីតោនដើម្បីជួយសម្រួលជីវភាពនៅក្នុងសម័យកូវីដបណ្ដោះអាសន្នទៅបងប្អូនសិល្បករសិល្បការនីខ្មែរដែលកំពុងទៅជួបការលំបាកគួរបញ្ជាក់ថានេះបើតាមការរៀបរាប់បញ្ជាក់ពីលោកហេងឡុងតំណាងឲ្យសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ថា ดำนังละอสำหรับศิลปกรศิลปการณีได้มีชีวิตเพียบควักฮัดอมลองเปได้บัดบองประจำโนขนงสมัยโควิดดับรำบุญดาราจำเรียงชายวิริยศนังครัวซาเชียร์มาจากองค์กรมาสบัดองค์กรผลัดดาวรงมาซิมกันเซอร์หาไซคือบานอปทอมองค์กรจำนวนปีเต้าช่วยสำรวจชีวิตเพียบศิลปกรศิลปการณีขณะได้จำเรียงโควิดดับรำบุญกำปองตายริกเรียบบัดคลัง សូមទេវតាតាមថែរក្សាលោកនិងក្រុមគ្រួសារឲ្យជួបតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចាប់បងម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី3ដែលតាក់ទងទៅនឹងលោកឆាយវរៈយុទ្ធនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានិងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្រាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពីឆានែលរបស់នាងខ្ញុំ จะให้นิคยมกระสมคันไตอภัยโตพองได้ประสันบานนิคยมเทวกาอันก็โดยเชียร์เมียนกาอัธาธิบายเนื้อกลายนามวยเมียนกมหกโคชกองได้การล้างโดยอาเจตนานุจะกระสมปกไม้บองปอนแต่อักเนียเมตตาคันไตอภัยโตดอรูปนิคยมพองขณะไปนี้ได้นิคยมสมอกุลนึงสมจุมเรียบเรีย